នៅឆ្នាំ2026នេះតើមានបងប្អូនណាខ្លះដែលកំពុងតែលាក់ស៊ីជាមួយនឹងឡានចិនឥឡូវថ្ងៃនេះខ្ញុំក៏មិនបង្អង់យូរឡើយដោយខ្ញុំនឹងបង្ហាញអំពីលំដាប់នៃរថយន្តចិនមួយដែលមានតម្លៃត្រឹមតែ100,000ដុល្លារជាងតែប៉ុណ្ណោះពាក្យនេះគឺពិតជាមានអត្ថន័យខ្លាំងមែនទែនបើសិនជាយើងយករថយន្ត Zeekr 9X Black Edition មួយគ្រឿងនេះយកទៅប្រៀបធៀបវិញណានៅក្នុងបណ្ដាញសង្គមគឺមានការវែកញែកយ៉ាងខ្លាំងដោយគេយករថយន្តមួយគ្រឿងនេះទៅប្រៀបប្រដូចទៅជាមួយនឹងរថយន្ត Rolls Royce ដែលមានតម្លៃប្រមាណ1លានដុល្លារឯណោះអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលកំពុងតែមានអារម្មណ៍មួយជាមួយនឹងឡានចិនទស្សនាវីដេអូនេះជាមួយនឹងខ្ញុំដោយខ្ញុំនឹងធ្វើបទបង្ហាញអំពីបច្ចេកវិទ្យាទំនើបដែលបានបំពាក់នៅលើរថយន្ត Zeekr 9X មួយគ្រឿងនេះដែលកំពុងតែលក់មានស្តុកស្រាប់ៗនៅ First Class Auto តែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាចំពោះរថយន្តនេះត្រូវបានផលិតឡើងយ៉ាងពិសេសមិនមែនសម្រាប់តែការប្រើប្រាស់ធម្មតាទូទៅនោះឡើយហើយចំពោះ concept នៃការរចនានៃរថយន្តនេះឡើងគឺប្រៀបប្រដូចទៅជាមួយនឹងរថយន្តដែលមានតម្លៃខ្ទង់លានជាមួយនឹងភាពដ៏ល្អល្អែកនិងលក្ខណៈប្រណិតឥតខ្ចោះដោយ Zeekr បានប្រសិទ្ធនាមថានេះគឺជារថយន្តមួយនៃ Black Edition តែម្ដងដោយវាពិតជាមានលក្ខណៈថាខុសប្លែកជាមួយនឹង Zeekr 9X ដូចគ្នាប៉ុន្តែมันត្រូវបានផលិតជាមួយនឹងលក្ខណៈថាជា Black ទាំងតួក៏ដូចជាផ្នែកដំបូលបែបនេះនោះឡើយតែតើជាមួយនឹង logo ដ៏ប្រណិតនៃផ្នែកខាងមុខរបស់ Zeekr នេះគឺបង្ហាញជាមួយនឹងក្រមពណ៌ខ្មៅក្រឹបតែម្ដងអមជាមួយនឹងប៉ាណាខាងមុខនេះក៏លក្ខណៈថាជាពណ៌ខ្មៅផងដែរហើយចំពោះផ្នែកចង្គៀងវិញណាបើសិនជាបងប្អូនទៅមើលរថយន្តដែលមានតម្លៃខ្ទង់លានដុល្លារប្រកាសជាមិនទាន់មាននៅការបំពាក់នៅជាមួយនឹងមុខងារបច្ចេកវិទ្យានោះឡើយតែវាគឺជា projector នៃ LED តែម្ដងដោយលក្ខណៈថាដូចជាគ្រាប់ផ្កាយមួយដ៏ប្រណិតដាប់ចំផុសនៅលើចង្គៀង LED ផ្នែកខាងមុខនេះតែម្ដងហើយវាក៏មានសមត្ថភាពនៅក្នុងការបញ្ចេញជាមួយនឹងរូបភាពដ៏ស្រស់ស្អាតផ្សេងៗនៅលើជញ្ជាំងតែម្ដងបងប្អូនទាំងអស់គ្នាអាចថានេះគឺជាមុខងារមួយនៅពេលដែលយើងសម្រាកទៅវាជួយឲ្យយើងនេះមានអារម្មណ៍ស្រស់ស្រាយនៅពេលដែលបង្ហាញរូបនៅលើអេក្រង់នេះតែម្ដងអញ្ចឹងតាក់ទងជាមួយនឹងខាងមុខក៏មានជាមួយនឹង sensor ក៏ដូចជាផ្នែកចំហៀងនេះក៏បានឃើញជាមួយនឹងការប្រើប្រាស់យ៉ានដែលមានទំហំរហូតដល់22អ៊ីញរួមជាមួយនឹងលក្ខណៈថាពណ៌ខ្មៅនៃ Black Edition តែម្ដងតាក់ទងជាមួយនឹងផ្នែកខាងក្រោយនៃរថយន្តនេះដូចដែលបងប្អូនបានមើលអញ្ចឹងប្រៀបប្រដូចទៅជាមួយនឹងចំណិតពេជ្រដែលគេត្រូវបានរំលេចចូលនៃផ្នែកខាងស្តុបនេះមួយបន្ទាត់ពេញតែម្ដងបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនយកដៃទៅបើកទ្វារនៃទ្វារខាងក្រោយនេះតែម្ដងបងប្អូននឹងឃើញជាមួយនឹងចលនាដ៏សែន smooth នៃរថយន្តនៃដែលមានតម្លៃប្រមាណ100,000ដុល្លារជាងតែប៉ុណ្ណោះបើសិនជាបងប្អូនក៏លេចមើលខាងក្រោយនេះក៏បានឃើញជាមួយនឹងប៊ូតុងជាច្រើនសម្រាប់ធ្វើការបញ្ជានៅប្រព័ន្ធបូមឡើងចុះបញ្ជានៅប្រព័ន្ធកៅអីនៃផ្នែកខាងក្នុងតែម្ដងអញ្ចឹងគ្រាន់តែចុចប៊ូតុងបិទទ្វារមួយវានឹងធ្វើការបិទឲ្យយើងដោយស្វ័យប្រវត្តិទាំងផ្នែកខាងក្រោមនិងផ្នែកខាងលើនេះហើយបើសិនជាបងប្អូនក៏លេចទៅមើលផ្នែកខាងក្នុងនៃរថយន្ត SUV 7កៅអីដ៏ប្រណិតឥតខ្ចោះនេះបងប្អូននឹងបានឃើញអំពីភាពអស្ចារ្យនៃរថយន្តចិនបានបង្កើតឡើងនៅក្នុងឆ្នាំ2026នេះដោយពាក្យនេះគឺបងប្អូនបានឮហើយថាចិនឥឡូវមិនដូចចិនពីមុននោះឡើយបងប្អូនចំពោះទ្វារនេះគឺត្រូវបានបំពាក់មកជាមួយនឹងប្រព័ន្ធដ៏ឆ្លាតវៃដោយទោះជាបងប្អូនព្យាយាមសង្កត់វាចូលទៅផ្នែកខាងក្នុងយ៉ាងណាក៏ដោយក៏វាមិនធ្វើឲ្យលាន់ក្ដុងក្ដាំងនោះឡើយវានៅតែរក្សាបានជាមួយនឹងប្រព័ន្ធទ្វារដែលលក្ខណៈថាបិទបើក auto តែម្ដងបន្តទៅទៀតតាក់ទងជាមួយនឹងផ្នែកខាងក្នុងដ៏ប្រណិតដោយសារតែរថយន្តនេះត្រូវបានផលិតឡើងយ៉ាងពិសេសសម្រាប់ចៅហ្វាយនាយតែម្ដងដូចនេះខ្ញុំនឹងធ្វើបទអត្ថាធិប្បាយអំពីផ្នែកខាងក្រោយជាមុនសិនតាក់ទងជាមួយនឹងទ្វារខាងក្រោយនេះគឺពិតជាបើកបានធំនិងស្រឡះល្អខ្លាំងមែនទែនហើយចំពោះទ្វារនេះបើសិនជាឲ្យខ្ញុំអត្ថាធិប្បាយវិញគឺខ្ញុំត្រូវនិយាយច្រើនតាំងពីប្រភេទ material ស្បែកដែលបានបំពាក់ប្រព័ន្ធភ្លើង ambient light ដ៏មានលក្ខណៈថាប្រណិតឥតខ្ចោះក៏ដូចជាមានកែដែលអាចដាក់សម្ភារៈមួយចំនួនបានក៏ដូចជារន្ធនៃប្រព័ន្ធ speaker នេះផងដែរបងប្អូននឹងបានឃើញជាមួយនឹង brand name នៃប្រព័ន្ធ speaker តែម្ដងដោយពិតជាអាចបង្ហាញនៅតន្ត្រីដ៏ពិរោះលក្ខណៈថា 3D surround sound តែម្ដងនៅក្នុងរថយន្ត Zeekr 9X Black Edition មួយគ្រឿងនេះហើយនៅពេលដែលយើងចូលទៅកាន់ផ្នែកខាងក្នុងយើងនឹងបានស្វាគមន៍ជាមួយនឹងឈ្នាន់ auto ដ៏ឆ្លាតវៃបាទបទពិសោធន៍នៅពេលដែលចៅហ្វាយនេះអង្គុយនៅលើកៅអីដ៏មានលក្ខណៈថាឥតខ្ចោះគឺប្រភេទកៅអី Zero Gravity Seat ហើយមានលក្ខណៈថាធំទូលាយស្រស់ល្អនៅក្នុងការប្រើប្រាស់ប្រចាំថ្ងៃមែនតើចំពោះកៅអីនេះផងដែរបើសិនជាបងប្អូនចង់បានបទពិសោធន៍ល្អនៅក្នុងការធ្វើដំណើរនៃរថយន្ត VIP បងប្អូនច្បាស់ជាត្រូវទិញរថយន្តវ៉ានដ៏មានលក្ខណៈថាធំហើយប៉ុន្តែចំពោះរថយន្ត SUV នេះគឺពិតជាផ្ដល់នូវបទពិសោធន៍ដ៏ល្អនៅក្នុងការប្រើប្រាស់កៅអីបែបជា MPV តែម្ដងហើយលើសពី MPV ដ៏ប្រណិតកៅអីនេះក៏បានប្រើប្រាស់ជាមួយនឹងប្រព័ន្ធមុខងារក្តៅត្រជាក់ហើយអាចធ្វើការតម្រៀបនៃតម្រជើងបានមកកាផ្លេតែម្ដងអាចថា full set នៃការប្រើប្រាស់នៅបច្ចេកវិទ្យាថ្មីនៅលើកៅអីនេះហើយហើយខ្យល់ត្រជាក់នៅលើកៅអីនេះគឺពិតជាផ្ដល់នូវបទពិសោធន៍ដ៏ល្អនៅក្នុងការអង្គុយខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាមើលតែខ្ញុំសម្រេតទៅបងប្អូននឹងបានឃើញជាមួយនឹងចលនាដ៏ពិសេសដែលរថយន្ត SUV ផ្សេងៗពិតជាមិនអាចធ្វើដូចនៅរថយន្ត Zeekr 9X មួយគ្រឿងនេះឡើយបន្ថែមពីលើនឹងទៅទៀតបើសិនជាក្នុងករណីចៅហ្វាយនាយចង់ធ្វើការប្រជុំជជែកគ្នាបន្ទាន់កៅអីនេះវាក៏មានសមត្ថភាពធ្វើការបង្វិលទល់មុខគ្នាក៏បានដែរ ដោយតែ footage ដែលខ្ញុំកំពុងតែបង្ហាញនៅលើអេក្រង់ហើយចំពោះប៊ូតុងត្រង់នេះផងដែរបងប្អូនគ្រាន់តែចុចមួយមកកៅអីវានឹងធ្វើការបបលមកខាងមុខដើម្បីឲ្យអ្នកខាងក្រោយសម្រួលទៅដល់ការចេញចូលហើយបើសិនជាមិនចង់ចុចនៅប៊ូតុងនេះទេអ្នកនៅខាងក្រោយក៏អាចចេញចូលតាមនៅចន្លោះដើរកណ្ដាលបានដូចគ្នាអានេះគឺវិស្វករគិតមែនទែននៅក្នុងការផលិតរថយន្តមួយដ៏មានលក្ខណៈថាផាសុកភាពកម្រិតខ្ពស់សម្រាប់ចវាយនាយនៅក្នុងការប្រើប្រាស់តែម្ដងហើយចុះបើសិនជាការបើកបរវិញបងប្អូនយល់យ៉ាងណាដែរចំពោះរថយន្តនេះមិនមែនផលិតឡើងសម្រាប់តែផាសុកភាពសម្រាប់ចវាយនាយតែប៉ុណ្ណោះទេប៉ុន្តែបើសិនជាក្នុងនាមជាចវាយនាយចង់បើកបរនៅរថយន្តនេះដោយផ្ទាល់ក៏អាចមកបើកបរនៃរថយន្តនេះបានដូចគ្នាផងដែរជាមួយនឹងប្រព័ន្ធចង្កូតដ៏ឆ្លាតវៃមានមុខងារទំនើបជាច្រើននៅក្នុងការចាប់កន្លងផ្លូវបាទចាប់នៅប្រព័ន្ធសុវត្ថិភាពចាប់ស្លាកសញ្ញាចរាចរណ៍ក៏ដូចជាអាចបញ្ជានៅប្រព័ន្ធមុខងារបច្ចេកវិទ្យាជាច្រើនទៀតនៅលើដៃចង្កូតក៏ដូចជា touch អេក្រង់ដ៏មានលក្ខណៈ smooth នៅផ្នែកខាងក្នុងបានដូចគ្នាផងដែរខ្ញុំគ្រាន់តែចូលមកអង្គុយភ្លាមពិតជាឃើញនៅលក្ខណៈការរចនាដ៏ពិសេសពិសាលតែម្ដងបន្សល់ទុកនៅប៊ូតុងចុចសម្រាប់សម្រួលទៅដល់ប្រព័ន្ធបញ្ជាផ្សេងៗក៏ដូចជា touch អេក្រង់ដ៏មានលក្ខណៈថា smooth ក៏ដូចជាកៅអី massage ខ្យល់ក្តៅត្រជាក់ដ៏មានលក្ខណៈថាផាសុកភាពហើយទន់ស្រួលមែនតើហើយកន្លែងបញ្ជាកៅអីគឺនៅផ្នែកចំហៀងនេះលក្ខណៈថាបែបបណ្ឌិតលំដាប់ VIP តែម្ដងមានទាំងប្រព័ន្ធកាមេរ៉ា540ដឺក្រេបាទប្រព័ន្ធកាមេរ៉ាមើលពីខាងក្រោយនៃផ្នែករថយន្តក៏ដូចជាការបញ្ជាគ្រប់បែបយ៉ាងគឺនៅលើ touch អេក្រង់ដ៏អស្ចារ្យនៅផ្នែកខាងមុខនេះហើយជាប្រភេទអេក្រង់ភ្លុះទៀតបងប្អូនទាំងអស់គ្នាបងប្អូនដោយសារតែ Zeekr 9X Black Edition មួយគ្រឿងនេះដំណើរការជាមួយនឹងប្រព័ន្ធសាំងលាយជាមួយនឹងអគ្គិសនីដូចនេះម៉ូទ័រ2បូករួមជាមួយនឹងម៉ាស៊ីន2.0លីត្រជំនួយដោយ Turbo 4ស្រឡាំងទៀតនោះវាអាចមានសមត្ថភាពផលិតកម្លាំងសេះបាន898 HP ឯណោះបងប្អូនអញ្ចឹងតាក់ទងជាមួយនឹងកម្លាំងប៉ុណ្នេះដំណើរការជាមួយនឹងប្រព័ន្ធបច្ចេកវិទ្យាទំនើបយ៉ាងនេះខ្ញុំគិតថាសម្រាប់ចៅហ្វាយនាយដែលត្រូវការរថយន្តមួយលំដាប់ប្រណិត VIP និងជាម៉ាកមួយដ៏ល្បីល្បាញនៅក្នុងប្រទេសចិនទៀតនោះបងប្អូននេះគឺជារថយន្តមួយដែលគួរតែមកមើលឲ្យផ្ទាល់ផ្ទាល់មកកាន់ showroom របស់ First Class តែម្ដងទៅដើម្បីមកអង្គុយនៅលើកៅអីដើម្បីមើលអំពីភាពធំអស្ចារ្យនៃ Zeekr 9X Black Edition មួយគ្រឿងនេះថាតើវាពិតជាស័ក្តិសមសម្រាប់បងប្អូនដែរឬទេសម្រាប់បងប្អូនដែលកំពុងតែមានចំណាប់អារម្មណ៍នៅក្នុងការជាវនៃរថយន្ត Zeekr 9X នេះមានតម្លៃប្រមាណជា130,000ដុល្លារជាងតែប៉ុណ្ណោះនៅ First Class Auto ឬក៏បងប្អូនអាចតាក់ទងទៅកាន់លេខទូរស័ព្ទដែលខ្ញុំបានបង្ហាញនៅលើអេក្រង់ដើម្បីសាកសួរនៅព័ត៌មានលម្អិតបន្ថែមពីខ្ញុំបាទមានតែប៉ុណ្្នឹងទេគោរពជម្រាបលាបាទ។